ប earth... <Sly> <Sý> ាទសុំអតកាយគ្រប់ជម្រេសួរអង្គពុកមីពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទសុំស្វាគមន៍លោកអ្នកចូលមើលកម្មឆាណែល MS Synthovic Pro បានថ្ងៃនេះផងដែរខ្ញុំបាទនឹងលើកយកនៅចម្លើយសារភិបរបស់ជុនដៃដាល់ដែលបានសំឡាប់ប្អូនស្រីម្នាក់ដែលរៀនថ្នាក់ទី12ត្រៀមនឹងប្រឡងបាក់តុបហើយក៏ប៉ុន្តែត្រូវបុគ្គលដែលរជារូបនេះធ្វើទៅធ្វើយ៉ាងប្រិបផ្សៃដែលបានរុំលូបសំឡាប់នៅក្នុង ចំការពុតមួយកន្លែងបាទបាទហើយក៏សូមអធិស្ឋានទុកជាមុនចំពោះឲ្យ២ពេកពេចនៃចំណោយសារភាពរបស់ជនដៃដលបើមិនជាស្ដាប់ទៅគ្រោតគ្រាតឬក៏ប្រីផ្សាយពិបាកនឹងទទួលយកសូមមេត្តាករន្តីយល់អធិស្ឋានបាទបាទហើយខ្ញុំបាទនឹងសូមលំអិតនៅខ្លឹមសារទាំងស្រុងដូចតទៅកម្លាំងសម្បត្តិការជិះរដ្ឋបាលចំការដងនិងស្នងការនគរបាលខេត្តកំពង់ចាមដោយមានការសម្របសម្រួលចងអល់បញ្ហា នីតិវិធីផ្ទាល់ដោយលោកប្រាសរាចអាញារងសុធាពិសិដ្ឋតំណាងអាយដំវិសិដ្ឋប្រាសរាចអាញាអមស្លាដំបូងខេត្តកំពង់ចាមបានបើកការស្រាវជ្រាវចំពោះគាត់ខ្លួនជឿនសងសៃដែលបានរំលោភសម្លាប់នារីដែលជាសិស្សសាលាម្នាក់បੰដាលឲ្យស្លាប់បាត់បង់ជីវិតជឿនសងសៃមានឈ្មោះថាម៉ាប់កំសត់ភេទប្រុសអាយុ16ឆ្នាំជឿនជាតិខ្មែររស់នៅភូមិឃុំកាត់ហាត់ខាងលើ នាយឯកជនរងគ្រោះឈ្មោះឌីមមេងជូភេទស្រីអាយុ18ឆ្នាំរស់នៅភូមិ11ឃុំចំការដងស្រុកចំការលើខេត្តកំពង់ចាមតាមការរៀបរាប់ពីសមាជិកបានឲ្យដឹងថានៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2021វេលាម៉ោង18:40នាទីសមាជិកអ្នកក្បាលប៉ុសចំការដងបានទទួលព័ត៌មានពីឈ្មោះអានសុកលីនភេទស្រីអាយុ18ឆ្នាំមករាយការណ៍ប្រាប់សមាជិក ថាបានបាត់ mật ភិមិញណេដែលជាជួនរងគ្រោះឈ្មោះម៉ៃជូនឹងដែលចាញ់ពីរិនគូជាមួយគ្នាហើយត្រូវប្រទះឃើញដេកស្លាប់នៅចំណុចកើតហេតុខាងលើបន្ទាប់មកសមត្ថកិច្ចក៏បានចុះទៅដល់កន្លែងកើតហេតុហើយបានបង្កើតគណៈកម្មការត្រួតពិនិត្យសពគឺពិតជាមានករណីរំលោភសម្រាប់ពិតប្រាកដមែនដោយនៅលើជួនរងគ្រោះមានស្នាមជ្របាច់កនិងវាយលើផ្ទៃមុខរបស់ជួនរងគ្រោះនិងវាយចំមុខជួនរងគ្រោះ ហើយរកឃើញស្បែកជើងបារោសមួយគូនៅក្រំសតនៅចម្ងាយប្រហែលជា5ម៉ែត្រពីសតមានម៉ូតូ2គ្រឿងម៉ាក Honda C125 ស៊េរី2015ដែលមួយជារបស់ជួនរងគ្រោះមួយទៀតជារបស់ជួនដៃដាល់បន្ទាប់មកកំឡុងជំនាញស្រុកសហគមន៍ជាមួយនឹងកំឡុងជំនាញខេត្តរួមទាំងការចុះរួមពីព្រះរាជអាជ្ញារងសុធាពិសិដ្ឋតំណាងអាយដាំវង្សប៊ុនវិសិដ្ឋព្រះរាជអាជ្ញាអមសារាដំបងខេត្ត ធ្វើការស្រាវជ្រាវដោយកំណត់មុខសញ្ញាបានចំនួនម្នាក់ឈ្មោះម៉ាប់កំសត់ភេទប្រុសអាយុ18ឆ្នាំនៅភូមិ11ឃុំចំការអណ្ដូងស្រុកចំការលើខេត្តកំពង់ចាមតែមុខសញ្ញាបានកិច្ចខ្លួនបាត់ពីដំណើឋានលុះដល់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021 វេលាម៉ោង14:15នាទីកម្លាំងជំនាញព្រមត្តនស្រុកបានសហការជាមួយនឹងកម្លាំងជំនាញព្រមត្តនខេត្តដោយមានការស្រាវជ្រាវស្រមូលពីព្រះរាជអាជ្ញារងសុធាពិសិដ្ឋតំណាងឯកឧត្តមវង្សប៊ុនវិសិដ្ឋព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ចាមហើយដឹកនាំដោយលោករដ្ឋស្នងឯកច័ន្ទហៅធ្វើការបង្ក្រាបបានមុខសញ្ញាឈ្មោះម៉ាប់កំសត់នៅចំណុចវត្តក្នុងភូមិប៉ាង ក្រុមច្រនៀងស្រុកត្រាំងគោកខេត្តកំពង់ធំហើយនាំមកកាន់អ திக ារដ្ឋាភិបាលស្រុកចំការលើដើម្បីស axs ួចាត់ការតាមនីតិវិធីច្បាប់ក្រមជួនសង្ស័យបានសារភាពថាខ្លួនប៉ិទ្ធជាបានធ្វើសកម្មភាពចាប់រំលោភសំឡប់ជួនរងគ្រោះប៉ិទ្ធប្រកាសមិនដោយនៅមុនពេលកាត់ហេតុខ្លួនបានជិះម៉ូតូតាមម្នាក់ឯងបញ្ច្រាស់ទៅគ្នាជាមួយនឹងជួនរងគ្រោះ ហើយឃើញជួនរងគ្រោះជិះម៉ូតូតាមអ្នកឯងក៏បាត់ម៉ូតូជិះតាមពីក្រោយមកដល់ចំណុចចម្ការពោតបានហ្វាម៉ូតូជួនរងគ្រោះហើយបានឈប់ម៉ូតូផ្ទាំងផ្លូវពេលនោះជួនរងគ្រោះឈប់ម៉ូតូជួនសង្ស័យក៏បានដកសោម៉ូតូជួនរងគ្រោះហើយចាប់ ឬកជួនរងគ្រោះពេលនោះជួនរងគ្រោះព្យាយាមស្រែកឲ្យគេជួយតែស្រែកមិនឮហើយបានអោចចូលក្នុងចម្ការបូតវាយមួយដៃចំមាត់ទើបចាប់អោចចូលក្នុងទៀតបានចម្ងាយប្រហែល10ម៉ែត្រពីផ្លូវលំជួនសង្ស័យបានដោះអាវក្រៅរបស់ជួនរងគ្រោះរត់កនឹងគត់មាត់ជួនរងគ្រោះបੰដាលអាវសន្លប់ហើយខ្លួនបានស្រាតខោ ជួនរងគ្រោះមកចងជើងទាំងពីរហើយរត់ទៅបੰដារម៉ូតូទាំងពីរគ្រឿងមកលាក់ទុកក្នុងព្រៃពោតនិងយកទូរស័ព្ទជួនរងគ្រោះមួយគ្រឿងមកអាប់អោរੂចស្រ័យខោធ្វើសកម្មភាពចាប់រំលោភផ្សាប់សន្ធវៈរហូតបានសម្រេចរੂចជើកដើមពោតរកប្រដាប់ភេទជួនរងគ្រោះទៀតផងពេលនោះបងប្អូនជួនរងគ្រោះជិះម៉ូតូតាមផ្លូវស្រ័យហៅថាអាចូអឿយអាចូពេលនោះខ្លួនបានជើកខោជួនរងគ្រោះ មករត់កបន្ថែមទៀតដោយមិនឃើញជួនរកគ្រោះដកដង្ហើមហើយឃើញមានភ្លើង7ចង្កលើស្លាកលេខម៉ូតូទើបខ្លួនភ័យហើយរត់គេចខ្លួនបាត់ຕົកម៉ូតូនៅក្នុងកន្លែងកាត់ហេតហើយដើរទៅជីករົດយន្តឈ្នួលនៅផ្សារតាំងគោកដើម្បីគេចខ្លួនទៅព្រំពេញហើយយកទូរសាពទៅលក់នៅភ្នំពេញបាន200000រៀលហើយទិញខោអាវថ្មីថ្មី ខោអាវធ្វើសកម្មភាពក៏បានដោះចោលទុកក្នុងថុងសំរាមនៅភ្នំពេញរួចជិះរទេះជលឆ្លលត្រឡប់មកផ្ទះវិញមកពូនសំងំនៅក្នុងវត្តប៉ាងស្ថិតនៅក្នុងភូមិប៉ាងខុំច្រោនៀងស្រុកតាំងគោកខេត្តកំពង់ធំទៅបសម្បត្តិกิจចាប់បានតាមដងបច្ចុប្បន្នជួនសងសាយត្រូវបានបញ្ជូនទៅកាន់តុលាការខេត្តកំពង់ចាមហើយដើម្បីຈັດការតាមនីតិវិធីច្បាប់ បាទនេះគឺជាចម្លោយសារភាពរបស់ជនដៃដាល់បាទស្ដាប់ហើយគឺថាពិតជាព្រៃផ្សៃខ្លាំងមែនតើបាទហើយក្នុងនោះគឺពុកម៉ែបងប្អូនបានឃើញហើយជនដៃដាល់នេះគឺមានអាយុត្រឹមតែ16ឆ្នាំទេតែបែបជាហ៊ានលើកដៃធ្វើទាំងវើដល់ព្រៃផ្សៃមួយនេះគឺពិតជាមិនគួរជឿតោះតើសោះបាទហើយសង្កេតថាជនល្មើសរូបនេះនឹងទទួលទោសតាន់ឲ្យសមទៅនឹងទាំងវើរបស់ខ្លួនដែលបានប្រព្រឹត្តបាទ ហើយក្នុងនោះយើងឃើញមានមតិមហាជຸນជាច្រើននៅលើបណ្ដាញសង្គម Facebook វិញឃើញថាមហាជຸນស្ទើបពេញមួយនគរបានថ្កោលទោសទៅនឹងទាំងធ្វើដល់ប្រិយផ្សាយមួយនេះបាទហើយពួកគាត់ស្ដាយណាស់ស្ដាយថាប្រទេសកម្ពុជាយើងមិនមានច្បាប់ប្រហារជីវិតទៅដល់បុគ្គលទាំងអស់នេះហើយបើមានទោសប្រហារជីវិតទៅដល់បុគ្គលដែលប្រព្រឹត្តនៅទាំងធ្វើដែរសង្គមស្អកខ្ពើមនេះនោះពួកគាត់មិនដឹងជាសប្បាយចិត្តយ៉ាងណាទេ ຮູ້ថាបើក្រាន់តែជាប់គុកមួយជីវិតនោះអាចនឹងបុគ្គលដតៃដតៃទៀតដែលមានគណិតអាក្រក់នឹងអាចហ៊ានប្រព្រឹត្តនៅទាំងវើបែបនេះទៅលើជួនរងគ្រោះដតៃដតៃទៀតតែបើមានទោសប្រហាជីវិតវិញនោះច្បាស់ណាស់ថាមានបុគ្គលណាម្នាក់ហ៊ានប្រព្រឹត្តទាំងវើបែបនេះទេហើយទោសប្រហាជីវិតនេះគឺវាស័កសម្មទៅនឹងទាំងវើដែលជួនដៃដាល់បានធ្វើនេះខាងណោះហើយក៏ ជារឿងមួយដែលធ្វើឲ្យសមាជិកនៃជួររងគ្រោះគាត់ស្ងប់ចិត្តស្ងប់អารมณ์និងទទួលបានយត្តធម៌យ៉ាងកក់ក្ដៅទៅនឹងការកាត់ទោសប្រហារជីវិតនេះ ប៉ុន្តែដោយសារតែប្រទេសយើងគឺក្នុងច្បាប់រដ្ឋធម្មនុញ្ញมันមានទោសប្រហារជីវិតទេដូច្នេះមានត្រឹមតែជាប់គុកអស់មួយជីវិតអញ្ចឹងក៏បន្តែយ៉ាងណាបើនៅតែមានតង្វើរំលោភសំឡាប់បែបនេះច្បាស់ណាត់ថាថ្ងៃមុខនឹងមានធ្វើវិសោធនកម្មច្បាប់អាចនឹងមានទោសប្រហារជីវិតដោយប្រទេសជាក់ខាងដែរបាទបាទហើយខ្ញុំបាទសូមថ្កោលទោសយ៉ាងដាច់អហង្ការទៅនឹងតង្វើរបស់ បុគ្គលដែលឫឆានមួយនេះដែលបានធ្វើទៅលើប្អូនស្រីគឺថាសូមឲ្យច្បាប់ដាក់ទោសតាន់ទៅដល់បុគ្គលនេះឲ្យបានតឹងរឹងជាទីបំផុតហើយមួយទៀតក៏សូមបួងសួងឲ្យវិញ្ញាណក្ខន្ធរបស់ប្អូនស្រីបានទៅកើតនៅក្នុងឋានសកតិភពកំបីគ្លៀងគ្លាតហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា